ពេលដែលជីវិតមានតម្លៃនឹងនៅពេលណាញោមឆ្លើយមើលនៅពេលណាគឺនៅពេលនៅរស់នឹងឯងត្រីពេលដឹកឡានទៅធ្លាក់តាមផ្លូវគេរើសយកទៅស្ងោមែនណាញោមតែសាកសពដឹកដឹកធ្លាក់មានគេរើសអត់ញោមអញ្ញោមពោះចឹងសាកសពនឹងចាញ់ទាំងត្រីនឹងផងត្រីក្រាន់គេរើសយកទៅធ្វើផ្អកធ្វើម៉ាំធ្វើប្រហុកអីកាន់បានហូបចុកថ្ងៃក្រោយអីប៉ុន្តែសាកសពនេះអត់ទេគេខ្លាចគេផ្អើលសពបែបយ៉ាងនឹងអញ្ចឹងហើយបានត្រូវតែដាក់លើរទេះសាលីនឹងរុញទៅបូជាឲ្យផុតផុតទៅប៉ុន្តែសំណួរសួរថាពេលដែលជីវិតមានតម្លៃនឹងនៅពេលណាញោមឆ្លើយមើលនៅពេលណាគឺនៅពេលនៅរស់នឹងឯងបើនិយាយពីស្លាប់ទៅហើយនោះព្រះអង្គប្រៀបច្រើនប្រៀបដូចជាអង្កត់អស់ក៏មានដូចក្នុងធរអចេរាំងវតយ៉ាងកាយោបដ្ឋវឹងអធិសេសធឹងឈុតធោអបេតវិញ្ញាណោនិរដ្ឋังវកលង្ករាំងកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីដូចជាអង្កត់អស់រោគប្រយោជន៍គ្មានឡើយណាអពេលដង្ហើមលេងចូលដង្ហើមលេងចេញស្មើគ្នានឹងសាកសពដល់ពេលនោះគេបោះចោលហើយស្មើគ្នានឹងកាត់អស់ចាញ់កាត់អស់ផងមានណាយកសពមកដុតដាំបាយទៀតមែនទេញោមហ្នឹងហើយអញ្ចឹងហើយសូមឲ្យញាតិញោមបានរក្សាពីព្រោះមនុស្សយើងមានតម្លៃនៅពេលរស់ទាំងរស់នឹងទៀតមានតម្លៃដោយសារមនុស្សនោះបានប្រព្រឹត្តនៅបនកុសលប្រព្រឹត្តនៅគុណធម៌ប្រព្រឹត្តនៅសេចក្តីល្អប្រហែលដូច្នេះបានមនុស្សមាន5ប្រភេទបើមនុស្សមាន5ប្រភេទមនុស្សនរៈគេហៅមនុស្សសកនិរយកោនឹងគេដាក់ទណ្ឌកម្មដូចក្នុងកម្រិតបទឧក្រិដ្ឋមានទោសធ្ងន់ប្រទេសខ្លះរហូតដល់ប្រហារជីវិតនឹងប្រទេសយើងមិនចឹងទេប៉ុន្តែក៏ត្រូវមានការដាក់ទរណកម្មធ្វើទុកបុកម្នេញអាហ្នឹងមិនតាន់ដល់ឋាននរកផងคลายទៅជាមនុស្សដែលមានសភាពដូចសត្វនរកអញ្ចឹងទទួលទុកទោសទី1ទី2មនុស្សប្រែតមនុស្សសប៉ែតតោមនុស្សប្រែតនេះប្រែតជានិមិត្តរូបនៃសត្វដែលស្រីក្លៀនស្រីក្លៀនប្រែតនឹងលហេមលហាមណាស់ញោមនឹងប្រែតខ្លះនឹងអត់បាយកាហាយទឹកឃើញប្រសង់ឃើញញាតញោមអីនឹងគ្នាក្លៀនណាស់ក្លៀនហើយទៅប៉ះហើយប៉ះមិនបានទៅទៀតដូចយ៉ាងប្រែតមួយដែលក្លៀនស្រីផឹកទឹកហ្នឹងហើយទៅកំបងទឹកមកផឹកទ
ឹកហ្នឹងប្រែទៅជាឈាមផឹកមិនបានឆ្អាបឲ្យទៅហឹងពេញទៅស្ទឹងហ្នឹងហើយមានវិធីក្នុងពុទ្ធសាសនាហ្នឹងគឺមានកិច្ចធ្វើទានឧទ្ទិសទានដល់ប្រែតអនុមោទនាទានហ្នឹងបានរួចខ្លួនបានអាចផឹកទឹកនឹងបានវិញហ្នឹងនេះជាចំណុចឲ្យឃើញថាមនុស្សខ្លះក៏អញ្ចឹងដែរស្រេកឃ្លានហួសដីគេសោះក៏យោដែរឯណាហ្នឹងហើយធ្វើទុកបុកម្នេញឲ្យអ្នកទុនទាបអ្នកអត់អំណាចហ្នឹងទឹកភ្នែកលហេមលហាមហ្នឹងដោយសារតែមនុស្សប្រែទាំងអស់ហ្នឹងឯងហើយហ្នឹងឃើញជាក់ស្ដែងក្នុងបច្ចុប្បន្នឃើញតំបាកលំបិនហ្នឹងគេហៅមនុស្សប្រែហើយបើមនុស្សធ្វើបាបអ្នកដតីឲ្យគេទឹកភ្នែកដោយសារលោភៈដោយសារការលោភលន់ខ្លួនឯងហ្នឹងហ្នឹងហើយមានចំណុចផ្សេងៗទៀតដែលយើងមើលឃើញជាក់ស្ដែងដែលឃើញថាពេលដែលទទួលទុកទោសដោយសារអកុសលធម៌អីផ្សេងៗហ្នឹងគេហៅថាមនុស្សប្រែតមនុស្សទី3មនុស្សសៈដេរិឆានណោមនុស្សដេរិឆានឪពុករំលោភកូនឯងដែលវាខុសពីសភាវគតិដែលក្នុងនាមជាឪក្នុងនាមជាកូនប្រព្រឹត្តអំពើអនាចារអីផ្សេងៗនេះក៏ក្នុងន័យថាមនុស្សនឹងមានរូបរាងកាយជាមនុស្សប៉ុន្តែមានចិត្តជាដេរិឆានហ្នឹងមានចិត្តជាដេរិឆានដល់ទី4មនុស្សសៈមនុស្សសោមនុស្សនឹងល្អណាញោមមនុស្សសៈមនុស្សសោនេះមនុស្សនឹងមានរូបកាយនឹងជាមនុស្សហើយមានចិត្តជាមនុស្សមានសិល5ឃើញទេមានសិល5ក្នុងចិត្តមានជីវិតមានធម៌កណេះមានការប្រព្រឹត្តធម៌ជាប្រក្តីនឹងគេហៅថាមនុស្សសៈមនុស្សសោមនុស្សរូបកាយជាមនុស្សហើយមានធម៌ជាមនុស្សក្នុងខ្លួនទៀតដល់ទី5ល្អមែនទែនល្អលើសមនុស្សនឹងទៀតហៅថាមនុស្សសៈទេវោណែមនុស្សសៈទេវោលោកជំទាវចាំច្បាស់ហើយមនុស្សសៈទេវោក៏ស្ដាប់ច្រើនមនុស្សសៈទេវោហ្នឹងគឺថារូបកាយជាមនុស្សប៉ុន្តែមានធัวទេវតាក្នុងចិត្តណែធัวទេវតាហ្នឹងមានអីខ្លះញោមគេហៅទេវធัวទេវធัวធัวរបស់ទេវតាហ្នឹងគឺហិរិអតបៈប៉ុន្តែបើរាប់ទៅវាមានសទ្ធាសតិហិរិអោតបៈសុតៈចាគៈបញ្ញាណែធម៌ដែលនាំឲ្យកើតទៅជាទេវតាហើយមិនទាន់ទាំងស្លាប់ផងស្លាប់តែគេហៅមនុស្សទេវោបាទហើយគេហៅថាមនុស្សទេវតាហ្នឹងហើយមនុស្សទេវតាព្រោះទេញោមហ្នឹងហើយកុំថាអាប្រែតអូបានទេកើតជាមនុស្សហើយគេហៅអាប្រែតហ្នឹងហើយគេហៅអាដេរិឆានមានតែសំអីនៅមើលមនុស្សគេដែរគេហៅអាដេរិឆានគេហៅអាប្រែតគេហៅអានរុហ្នឹងហើយសុខចិត្តឲ្យគេហៅថាអើយមនុស្សអើយមនុស្សអាហ្នឹងនៅក្រាន់ទេហើយដល់ក្រាន់មែនទែននោះមនុស្សសទេវោមនុស្សទេពណាអញ្ចឹងហើយបានបរិជាដែលគ្រប់គ្រងផែនដីទាំងសម័យមុនពពុទ្ធត្រាស់ដឹងហើយក្រោយពពុទ្ធត្រាស់ដឹងក៏មានគេហៅមនុស្សសមត្តទេព
ឬក៏ព្រះសម្មតទេពព្រះសម្មតទេពនឹងគឺជាមនុស្សយើងនឹងប៉ុន្តែឲ្យតែអ្នកនោះជាព្រះរាជាជាស្ដេចចក្រពត្តិឋានៈដឹកនាំដែលមានធម៌មានទស្សពិតរាជធម៌មានការដឹកនាំប្រជារាស្ត្រឲ្យកាន់សិល5កាន់សិល8នឹងអ្នកនឹងគេសន្និមត់ថាជាទេវតាជាមនុស្សជាព្រះសម្មតទេពនឹងសូមឲ្យញាតិញោមបានជ្រាបអញ្ចឹងអញ្ចឹងមនុស្សមានតម្លៃក្នុងខ្លឹមសារដែលអាត្មាចង់លើកឡើងហ្នឹងគឺថាមនុស្សដែលមានគុណធម៌ក្នុងកម្រិតមនុស្សសកមនុស្សសោហើយមនុស្សសទេវោមនុស្ស3ទៀតអត់មានតម្លៃទេអញ្ចឹងហើយសូមឲ្យញាតិញោមមានតម្លៃទាំងដែលនៅរស់ហើយមានតម្លៃរហូតដល់ពេលលាចាកលោកទៅហ្នឹងគេយកមកដាក់នឹងលើរទេសសាលីហ្នឹងតើហើយរទេសសាលីហ្នឹងក៏ដូចជាមិនចេះតែអនុញ្ញាតឲ្យមកឬក៏អ្នកដែលយកមកហ្នឹងក៏ពេលខ្លះមើលដែរហ្នឹងហើយមិនចេះតែដាក់ហើយអបអសាទរជូនដំណើរអីទៅគ្រប់មនុស្សដែលស្លាប់ទេមែនទេញាតិញោមហ្នឹងហើយ